ក្រុមនឹងជម្រាបសួរប្រិយមិត្តទូទាំងស្នេហជនជាទីក្រុមនឹងជាទីមេត្រីនាងខ្ញុំអាណាកំពុងតែស្ថិតនៅអាកាសនីយដ្ឋានអន្តរជាតិភ្នំពេញប្រិយមិត្តទូទាំងស្នេហជននៅក្នុងពិធីនៃការជូនដំណើរទៅដល់កញ្ញាហងម៉ានីតា Miss Universe Cambodia 2022ដែលគាត់នឹងតំណាងកម្ពុជាទៅចូលរួមប្រកួតនៅលើឆាកអន្តរជាតិនៅឯសហរដ្ឋអាមេរិកទូទាំងស្នេហជននៅខាងក្រៅរបស់នាងខ្ញុំនេះគឺសិតតែជា fan fan ក៏ដូចជាសិល្បករសិល្បករនេះដែលគាត់មកគ្រប់គ្រងលើកទឹកចិត្តទៅដល់កញ្ញាហងម៉ានីតាហើយមាន fan ខ្លះទៀតនឹងគឺគាត់មកពីតាមម្ដាខាត់រហូតទៅដល់អ្នកខ្លះមកពីសៀមរាបបានឡើងឡានដើម្បីមកគ្រប់គ្រងអាយដលរបស់ខ្លួនទីទស្សនិកជនកុំឲ្យខាត់ទៅយូរទៅទស្សនាជាមួយនឹងចំណាប់អារម្មណ៍របស់ fan fan ក៏ដូចជាចំណាប់អារម្មណ៍របស់កញ្ញាហងម៉ានីតានិងលោកគិនសំណាងដែលជាម្ចាស់ sponsor ធំនៅក្នុងកម្មវិធី Miss Universe Cambodia 2022ដោយតាតៃចា៎ជំរាបសួរម៉ានីតាបងសំណាងជំរាបសួរបងនៅក្នុងថ្ងៃនេះ fan fan មកគ្រប់គ្រងច្រើនមែនតែនអារម្មណ៍របស់អ្នកនីតាផ្ទាល់ណារំភើបសប្បាយចិត្តប៉ុណ្ណាទៅញោមតាញោមហើយមិញឥឡូវជួយទឹកភ្នែកមិនសាអីបងញោមរំភើបរំភើបសប្បាយរីករាយមែនតែនដែលពួកគាត់មកគ្រប់គ្រងដល់កោះកោបងអរគុណហើយក្នុងនឹងដែរជាមួយនឹងកម្លាំងចិត្តរបស់បងផ្ទាល់មានកម្លាំងចិត្តច្រើនទេនៅពេលដែលពួកគាត់បានមកដល់ច្រើនបែបនេះចាបងគឺគេទៅថាកម្លាំងចិត្តរបស់យើងមាន90ចឹងណាប៉ុន្តែយើងអត់ទេកម្លាំងចិត្តរបស់យើងមាន100ក៏តែគាត់មកគឺលើស100ហើយគេអូនហើយក្នុងនឹងដែរជំនឿចិត្តថាខ្លួនឯងនឹងយកនៃចៃលិភីណាមួយមកជួនកម្ពុជានោះតើអូនមានជំនឿចិត្តប៉ុណ្ណាដែរខ្ញុំសូមមកដាក់លេទេតាំងពីដំបូងមកគឺរហូតដល់ឥឡូវខ្ញុំមកដៃដាក់លេទេត្រូវទេបងក៏តែយើងត្រូវនិយាយថាយើងតាំងចិត្តថាយើងធ្វើឲ្យអស់ពីសមត្ថភាពហើយនឹងខ្ញុំនឹងធ្វើអស់ពីសមត្ថភាពខំប្រឹងឲ្យអស់ពីសមត្ថភាពដើម្បីកម្ពុជាយើងបដិញ្ញាឲ្យរឹងមាំមួយសម្រាប់ឲ្យពុកម៉ែបងប្អូនរបស់យើងកាន់តែមានជំនឿទុកចិត្តលើអូនហើយគាត់អាចគ្រប់គ្រងបានតាមរយៈអ្វីខ្លះចាគឺអសូមអរគុណដល់ពុកម៉ែបងប្អូនដែលគាត់គ្រប់គ្រងនាងខ្ញុំហើយសូមអរគុណដល់សេចក្តីស្រឡាញ់មួយនេះនាងខ្ញុំមកខំប្រឹងអស់ពីសមត្ថភាពដើម្បីកម្ពុជាយើងហើយសម្រាប់កម្មវិធីមួយនេះគឺអ្នកនរគ្នាអាចតាមដាននាងខ្ញុំតាមផុសរបស់ Miss Universe ក៏បាន Miss Universe Cambodia ក៏បានអាចខំរបស់នាងខ្ញុំផ្ទាល់ក៏បានដែរបងចា៎ហើយជាមួយនឹងការវ៉ូតដូចគ្នាអូនចាគឺមានការវ៉ូតតាម Miss Universe App អញ្ចឹងគាត់ណាពុកម៉ែបងប្អូន download App ទៅហើយបានវ៉ូតមួយហ្វ្រីអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងវ៉ូតឲ្យខ្ញុំអរគុណពជាប្រវត្តិរហូតដល់16លានអញ្ចឹងគិតថាបើសិនជាវ៉ូតតែម្នាក់មួយម្នាក់មួយក៏អូនអាចចូលថតបានដែរអូខេអូនចុះសម្រាប់បងវិញនៅក្នុងថ្ងៃនេះអារម្មណ៍យ៉ាងណាបងសំណាងមានអារម្មណ៍សប្បាយចិត្តខ្លាំងមែនតើដោយសារឃើញបងប្អូនមកទ្រាំទ្រច្រើនបាទបាទហើយយើងនិយាយទៅនិយាយអត់ចាញ់ដែរខ្ញុំគិតថាប្រហែលជា100នាក់ប៉ុន្តែដូចជាច្រើនហ្នឹងឯងដូចជាដូចរាប់ចុះអាច500ទៅ1000នាក់អីមើលទៅជុំវិញណែនតាន់តាប់ហ្មងបងប្អូនបាទហើយខ្លួននោះបងដែរនៅពេលដែលមានការគ្រប់គ្រងច្រើនបែបនេះតើបងនឹងអញ្ជើញទៅលើកទឹកចិត្តដល់ម៉ានីតាដល់សហរដ្ឋអាមេរិកដែរឬទេអឺសម្រាប់ខ្ញុំអត់បានទៅទេដោយសារជាប់រវល់ហើយក្រុមការងារខាង CIM ក៏ទៅច្រើនបាទហើយចំពោះការចំណាយនៅក្នុងការរៀបចំជូនដំណើរពួកគាត់ទៅប្រគល់នៅក្រៅនេះបងចំណាយអស់ប្រហែលជាប្រមាណហើយរហូតដល់ពេលនេះណាបងអឺខ្ញុំគិតថាប្រហែលជាអាចខ្ទង់តិចបំផុត50000ដុល្លារដែរបាទប៉ុន្តែនៅក្នុងថ្ងៃអនាគតដូចជាម៉ានីតាត្រឡប់មកវិញបើសិនជាម៉ានីតាទទួលបាននៅជ័យលាភីណាមួយតើបងនឹងគ្រប់គ្រងត្រង់ម៉ានីតាប៉ុណ្ណាទៀតដែរខ្ញុំមិញដូចវាបានគិតថាបើសិនជាគាត់បានជ័យលាភីធំ top 10 top 5អីជូនគាត់
10,000 ដុល្លារនិងជញ្ជៀនពេជ្រដែលអាចគិតថាវាមានតម្លៃថ្លៃដែរបាទมันអាចហ្នឹងបានមិនមែនទូចទេអាចធំបាទហើយការជូននេះគឺនិយាយទៅទឹកចិត្តចង់ឲ្យបងអូនចង់និយាយថាទីមួយយើងអត់ដែលបានជ័យលិភីអីគេសចង់ឲ្យមានថាដើម្បីតំណាងជាតិមួយដល់ចង់និយាយថាបើបានបើចង់និយាយថាបើសិនជាជាប់លេខ1អាចលើសពី 50,000 ដុល្លារបាទចុងក្រោយនោះសម្រាប់ការវិលត្រឡប់របស់ Manita ក៏ដូចជាកម្មវិធីប្រកួត Miss Universe គឺនឹងបន្ត Miss Universe Cambodia នឹងបន្តជាបន្តទៀតណាតើបងនឹង sponsor ទៅដល់កម្មវិធីនោះជាបន្តទៀតឬក៏យ៉ាងណាដែរបាទខ្ញុំនៅតែមានឆន្ទៈនៅតែទ្រាំទ្របាទបាទនៅតែទ្រាំទ្រជារៀងរាល់ឆ្នាំបាទចាបងអរគុណមានអ្វីចង់និយាយទៅកាន់ Manita ទេពេលនេះបងអពេលដែលខ្ញុំមកខ្ញុំជីឡានជាមួយគាត់ខ្ញុំផ្ដាំផ្ញើច្រើនទី1គាត់ត្រូវញ៉ាំអាហារឲ្យទៀងទាត់មានន័យថាញ៉ាំអាហារឲ្យដឹងពីរបបដែលយើងជួយដល់សុខភាពខ្លាចប៉ះពាល់ដល់សុខភាពទី1ទី2ទៀតគឺអត់ចង់ឲ្យមិត្តភ័ក្តិឬក៏ក្រុមគ្រួសារតេទៅគាត់ដើម្បីប៉ះពាល់អារម្មណ៍របស់គាត់ណាដែលធ្វើឲ្យឥឡូវនេះគឺជាពេលវេលាដែលគាត់ពងខ្វក់ខើទៅលើការតម្ដើមពៀនយកជ័យលិភីអញ្ចឹងកាលណាតើបើសិនជាមានរឿងអីប៉ះពាល់ដល់អារម្មណ៍របស់គាត់នឹងធ្វើឲ្យអាការងាររបស់គាត់ហ្នឹងគឺវាបាត់បង់ស្មារតីបាត់បង់អារម្មណ៍ហ្នឹងហើយអញ្ចឹងក៏ខ្ញុំមានថវិកាមួយចំនួនជូនគាត់ដើម្បីគាត់ចង់ញ៉ាំអីចង់ទិញអីដែលគាត់ចូលចិត្តអីអញ្ចឹងណាដើម្បីលើកទឹកចិត្តគាត់បាទដើម្បីឲ្យគិតថាយើងនឹងអាចមានជ័យលាភីណាមួយបាទបាទចង់អរគុណទៅដល់គាត់យ៉ាងណាខ្លះដែរយាយតើខ្ញុំបានអរគុណគាត់ជានិច្ចហើយតើជួបគាត់ខ្ញុំនឹងអរគុណគាត់ដែរដែលសារតែបានគាត់ហ្នឹងហើយបានខ្ញុំបានទុកខាត់រំបំរងសមត្ថភាពរបស់នាងខ្ញុំអញ្ចឹងគឺរហូតដល់ថ្ងៃនេះរហូតដល់ខ្ញុំប្រឡងហើយហើយតទៅមុខគឺខ្ញុំនៅតែមានគុណសម្រាប់បងអរគុណច្រើនអរគុណច្រើនបងអរគុណទាំងអស់ជូនពរម៉ានីតាទទួលបានជោគជ័យនៅលើឆាកអន្តរជាតិណាម៉ានីតាអរគុណនិយាយទៅសម្រាប់ថ្ងៃនេះខ្ញុំមានអារម្មណ៍រំភើបខ្លាំងមែនទែនហើយមិននឹកស្មានថាបងប្អូនគាំទ្រមកចូលរួមជូនដំណើរច្រើនហើយសង្ឃឹមថាកម្ពុជាឆ្នាំនេះយើងនឹងបានទទួលបានលទ្ធផលល្អតែក៏មិនមែនជាការដាក់សម្ពាធឲ្យម៉ានីតាដែរគ្រាន់តែទាំងអស់គ្នាមើលឃើញតាមជាក់ស្ដែងហើយក៏មានក្តីរំភើបដូចគ្នាអាចនិយាយថាMiss Universe Cambodia យើងទាំង5ចំនួនពីមួយឆ្នាំទៅមួយឆ្នាំកាន់តែមានភាពខ្លាំងទៅខ្លាំងទៅមិនមែនថារៀមច្បងមូនកខ្សោយទេប៉ុន្តែវាអាស្រ័យទៅលើកលតិស័កហើយនឹងស្ថានភាពជាក់ស្ដែងរបស់យើងដូចគ្នាតែសម្រាប់ Manita គាត់កាន់តែជាមនុស្សដែលមានសក្តានុពលហើយគាត់អាចថាបានទាំងសម្រស់បានទាំងចំណេះដឹងហើយការហ្វឹកហាត់របស់គាត់មានឱកាសបានត្រេនច្រើនជាងបងបងមុនទៀតទាំងទៅគ្រូនៅប្រទេសហ្វីលីពីនក៏ដូចជាគ្រូដែលបងសំណាងជើញមកពីប្រទេសឥណ្ឌាអញ្ចឹងខ្ញុំក៏បានឃើញការត្រេនជាក់ស្ដែងគឺគាត់មានការអាប់ដេតខ្លាំងហើយយើងសង្ឃឹមជឿជាក់ថាការ perform របស់គាត់នៅលើឆាកនឹងទទួលបានលទ្ធផលល្អអារម្មណ៍ថ្ងៃនេះគឺរំភើបអស់ពីអីដែលនឹងពលនេះបងមានតែអរគុណចំពោះបណ្ដាអ្នកគាំទ្រពុកម៉ែបងប្អូនដែលគាត់មកគាំទ្រម៉ានីតាមុនពេលដែលគាត់ចេញដំណើរចេញទៅគឺរំភើបខ្លាំងមែនទែនឃើញហើយគឺមានមោទនភាពចំពោះប្រជាជនកម្ពុជាយើងមែនទែនចា៎សម្រាប់នាងខ្ញុំតាល់គឺម៉ានីតាគឺជាបេក្ខភាពកម្ពុជាមួយដែលខ្លាំងចា៎គាត់មានសមត្ថភាពហើយបងនិយាយសម្រាប់ខ្ញុំវិញការរំពឹងទុកចំពោះគាត់ចូលថប់ឬក៏នៅក្នុងលទ្ធផលណាមួយគឺតែងតែមានឯប៉ុន្តែបើសិនជាម៉ានីតាគាត់លទ្ធផលឡើងវិញយ៉ាងណាគឺនៅតែស្រឡាញ់ហើយនឹងគ្រប់គ្រងអស់ពីបេះដូងចាបងសម្រាប់ឆ្នាំនេះគឺរំភើបជាងអ្វីៗទាំងអស់ដោយសារតែអត់ធ្លាប់មានទេ
ឆ្នាំនេះគឺអ្នកខ្ញុំទាំង4នាក់គឺនឹងទៅគ្រប់គ្រងមនីតាដែលផ្ទាល់នៅសហរដ្ឋអាមេរិកហ្មងអញ្ចឹងអារម្មណ៍មុនពេលនឹងចេញទៅនឹងគឺរំភើបបានដែរហាក់ដូចថាទៅដល់នោះរំភើបយ៉ាងណានៅពេលដែលឃើញតុងចិត្តខ្មែរហើយមនីតាដល់ចេញមកគឺធៀបហៅថាអូយពេលនឹងដឹងស្រេចមកឯងញ័ររំភើបមកយុពេលនឹងចាមកឃើញផ្ទាល់គ្រប់តែមើលតាមទូរទស្សន៍ឬក៏ Line អីហ៎មានអ្វីចង់និយាយទៅកាន់មនីតាទេចាំបងសម្រាប់ខ្ញុំគឺមានតាពាក្យជូនពរឲ្យនឹងសេចក្តីស្រឡាញ់ផ្ញើចំពោះទៅកាន់មនីតាតែដោយដែលបានប្រាប់ចឹងបើសិនជាមនីតាទៅលទ្ធផលយ៉ាងណាមកវិញគឺសម្រាប់នេះខ្ញុំតោះឲ្យនឹងប្រជាជនកម្ពុជាទាំងអស់គឺនឹងតែស្រឡាញ់ហើយនឹងគ្រប់គ្រងមនីតាអស់ពីបេះដូងតែម្ដងចាបងនិយាយទៅរំភើបសប្បាយមែនទែនឃើញប្រជាជនខ្មែរយើងមកគ្រប់គ្រងច្រើនមែនទែនបងអរគុណសប្បាយសប្បាយខ្លាំងសម្រាប់ខ្ញុំខ្ញុំសប្បាយចិត្តហើយរំភើបខ្លាំងមែនតើឥឡូវនឹងចង់យំទៀតហើយហើយភ័យតាំងពីថ្ងៃហើយនិយាយទៅតាំងពីម្សិលមិញខ្ញុំប្រាប់ម៉ានីតាថាខ្ញុំអត់បានមកទេតែឥឡូវមកនេះ surprise ហើយអគុយចាំ support ពីក្រោយហើយចង់បញ្ជាក់ថាចែខ្ញុំ check in ឲ្យម៉ានីតាហើយហីចំពោះខ្ញុំដូចគ្នាបងមានអារម្មណ៍ថាសប្បាយហើយដោយសារតែស្ដាប់មិញហ្នឹងគឺជាកម្មវិធី fan meeting របស់ខ្ញុំដែលធ្វើហ៎ហើយក៏ជួបម៉ានីតាដែរប៉ុន្តែមានបានជួយរៀបចំអីវ៉ាន់អីទាំងអស់ក៏ប្រាប់ថាថ្ងៃដែលអូនឯង fly ទៅគឺបងត្រូវតែមកហ្មងបាទអរគុណច្រើនបងអីខ្ញុំរំភើបចិត្តខ្លាំងមែនទែនហើយលើកនេះខ្ញុំសង្ឃឹមថាកម្ពុជារបស់យើងនឹងបើកទ្វារសម្រាប់ Miss Universe បាទជាជាហើយមានអ្វីចង់និយាយទៅកាន់ម៉ានីតាតំណាងម្នាក់ណោះក្នុងនាមជាមិត្តភក្តិសម្រាប់ខ្ញុំខ្ញុំស្រឡាញ់ម៉ានីតាខ្លាំងមែនទែនហើយខ្ញុំ proud ចំពោះម៉ានីតាហើយខ្ញុំក៏សង្ឃឹមថាម៉ានីតានឹងបើកផ្លូវឲ្យកម្ពុជាជានារីម្នាក់ដែលបើកផ្លូវឲ្យ Miss Universe Cambodia ចូលទៅកាន់ top ណាមួយឬក៏យកមកក៏ត្រឡប់មកប្រទេសកម្ពុជាវិញតាឈៀមម៉ានីតាមួយឯណោះម៉ានីតា ប្រិយមិត្តទូទាំងនិកជនជាទីមេត្រីនៅខាងក្រៅរបស់នាងខ្ញុំបងប្អូនសុទ្ធតែជា fan ដែលមានអ្នកខ្លះទៀតនឹងគឺគាត់មកពីបណ្ដាខេត្តដើម្បីមកគាំទ្រកញ្ញាហងម៉ានីតាដើម្បីលើកទឹកចិត្តកម្លាំងចិត្តទៅដល់ហងម៉ានីតាដណ្ដើមយុគីលិភីនៅលើឆាកអន្តរជាតិឥឡូវនេះជួបជាមួយនឹងពួកគាត់តែម្ដងចាជំរាបសួរអូនអូនជំរាបសួរចាចំណាប់អារម្មណ៍ក្នុងថ្ងៃនេះយ៉ាងណាហើយដំបូងនេះណែនាំឈ្មោះតិចណាមកពីខេត្តឬក៏នៅភ្នំពេញទេជាវាសួរទៅសេចក្ដីទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំពិតជាមានអារម្មណ៍រំភើបសប្បាយរីករាយខ្លាំងមែនទែនជាមុនដំបូងគឺខ្ញុំចង់ប្រាប់ថាខ្ញុំមានឈ្មោះ Rading ខ្ញុំគឺជាសិស្សដែលមកពីវិទ្យាល័យចំណេះតនៅមជ្ឈមណ្ឌលទេពួកពីខាងស្រុកពួកនៃខេត្តសៀមរាបថ្ងៃហ្នឹងគឺខ្ញុំមានការសប្បាយចិត្តដែលខ្ញុំបានអញ្ជើញមកលើកដំបូងនៅក្នុងការជួបដំណើរបងម៉ានីតាតំប្រកួតនៅសារ៉ាអមរិចនៅលូស៊ីវីនីក្នុងកម្មវិធី Miss UniverseInternational លើកទី71ផងដែរហើយខ្ញុំក៏ចង់យកវេទិកាមួយនេះផ្ញើសារទៅកាន់ fan ទាំងអស់គ្នាសូមជួយគាំទ្របងម៉ានីតានៅពេលដែលបងមេតាប្រកួតនៅលើឆាកអន្តរជាតិដើម្បីគាត់មានកម្លាំងចិត្តដើម្បីបានទទួលឱកាសណាមួយក៏ដូចជាចូល top ដើម្បីប្រទេសកម្ពុជារបស់យើងហើយខ្ញុំក៏ចង់ជូនពរបងម៉ានីតាដូចគ្នាថាបងម៉ានីតាពិតជាមានសមត្ថភាពមានចំណេះដឹងមានសម្រស់គឺគ្រប់យ៉ាងបងម៉ានីតាបានត្រៀមខ្លួនរួចរាល់នោះបងម៉ានីតាទទួលយកការគាំទ្រពីពួកខ្ញុំបន្តទៀតបងម៉ានីតានឹងអាចយកថប់បើកទ្វារថប់ជូនកម្ពុជាអឺចូលវិញអារម្មណ៍នៅនេះថ្ងៃហ្នឹងអឺខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តដោយសារតែយើងមានបងកញ្ញាថ្មីមួយដែលគាត់ពុះពេញទៅដល់សមត្ថភាពហើយនឹងទៅកសលអញ្ចឹងខ្ញុំគិតថាគាត់នឹងអាចយកថប់មកកាន់កម្ពុជាបានទោះបីជាយ៉ាងណាគាត់អាចយកថប់ឬយកថប់ប៉ុន្តែគាត់នៅក្នុងបេះដូងប្រជាជនកម្ពុជាស្រាប់ហើយអរគុណចំពោះខ្ញុំចង់និយាយទៅកាន់បងម៉ានីតាថា You are the best. You still in my heart. Although you cannot join the top in the Miss Universe International,
but you win in the Cambodia heart. Susu for Cambodia. ខ្ញុំខ្លីៗខ្ញុំមានចំណាប់អារម្មណ៍ថាបងម៉ានីតាគាត់ល្អហើយអញ្ចឹងមានតាឲ្យគាត់ខិតខំធានាសុខភាពដែលសារស្រុកគេដូចស្រុកយើងអញ្ចឹងត្រូវចាំថាប្រជាជនកម្ពុជាទាំងអស់នៅក្បែរគាត់ទោះឆ្ងាយតែកាយមានប៉ុន្តែបេះដូងនៃប្រជាជនកម្ពុជាតែងតែលើកទឹកចិត្តគាត់ពីចម្ងាយត្រូវចាំថាផ្ទះយើងជាកន្លែងកក់ក្ដៅនិងតែងតែ support យើងខ្ញុំនិយាយខ្លីទេខ្ញុំគឺខ្ញុំជឿជាក់លើបងឯងខ្ញុំសង្ឃឹមថាបងឯងនឹងអាចយកមកគាត់មកកាន់ប្រទេសកម្ពុជាបានខ្ញុំមាននិយាយអីច្រើនមិនតែពាក្យជូនពរគាត់ឲ្យគាត់ទទួលបានជោគជ័យលើឆាកអន្តរជាតិឲ្យគាត់ខំប្រឹងឲ្យអស់ពីសមត្ថភាពទៅបីថាទៅមុខនោះថាបានលទ្ធផលមួយបែបណាក៏ដោយក៏ទទួលស្គាល់ប្រសិទ្ធភាពរបស់គាត់ថាមានមោទនភាពចំពោះគាត់ដែលគាត់នាំកម្ពុជាទៅកាន់ពិភពលោកក្នុងឆ្នាំនេះគឺកម្ពុជាខ្លាំងមែនតើបងរំពឹងខ្ពស់មានរំថារំភើបខ្លាំងបងបានមកគ្រប់ត្រួតគាត់ផ្ទាល់អញ្ចឹងចောင်းវិញដូចគ្នាបងរំភើបខ្លាំងហ្មងដូចគ្នាបងរំភើបខ្លាំងហើយព្រោះឯហ្វេនគាត់យូរហើយស្លាញ់គាត់រੂរីរាក់តាក់ហើយអត់ឆ្មើងឆ្មៃអញ្ចឹងណាបងហែកគាត់ស្អាតគួរឲ្យស្រឡាញ់ចောင်းវិញដូចគ្នាបងហើយក្នុងនឹងដែរនៅក្នុងថ្ងៃនេះជាថ្ងៃដែលយើងជួបដំណើរម៉ានីតាទៅលើឆាកអន្តរជាតិមានអ្វីចង់និយាយទៅកាន់ idol របស់យើងទេណាសូមឲ្យគាត់បានដោយដំណងរបស់គាត់ដែលគាត់ខំប្រឹងមកបងឲ្យគាត់ឈ្នះឈ្នះហ្មងសូមគាត់ជោគជ័យស៊ូស៊ូសូមឲ្យគាត់ជោគជ័យបងហើយស៊ូស៊ូបងប៉ុណ្ណឹងឯងព្រោះឲ្យរំភើបទំនុកចិត្តក៏ដូចជាការត្រៀមបោតត្រៀមឈៀតតិចមកឲ្យយ៉ាងណាឲ្យយើងនិយាយចេញចិត្តហ្នឹងបើទៅខ្ញុំចង់ឲ្យគាត់ធ្វើឲ្យបានល្អនៅក្នុងវគ្គហ្នឹងហើយនិយាយទៅខ្ញុំស្រឡាញ់គាត់ខ្លាំងមែនទាំងការដើររបស់គាត់ហើយទាំងរូបរាងនិយាយទៅគាត់ស្រស់ស្អាតនិយាយទៅគាត់ perfect សម្រាប់ខ្ញុំហ្មងគឺលទ្ធផលយ៉ាងណាអូនយកទៅយេសបងយេសត្រៀមបោត្រៀមឈៀណាយេសត្រៀមបងនិយាយទៅពេញ 100% ហ្មងចាអរគុណណោះចានិយាយទៅអារម្មណ៍ថ្ងៃហ្នឹងគឺអត់ដឹងថាត្រូវបកស្រាយថាម៉េចទេអ្នកទាំងអស់គ្នាព្រោះដោយសារតែខ្ញុំចាំឱកាសហ្នឹងយូរមែនតើហ្មងហើយមួយទៀតណាខ្ញុំមករហូតដល់ម៉ោង4កន្លងខ្ញុំមកដល់ហ្នឹងហ្មងហើយមួយទៀតខ្ញុំអត់ដឹងថាត្រូវនិយាយថាម៉េចគឺវាសប្បាយចិត្តខ្លាំងមែនតើព្រោះដោយសារតែនេះគឺជាការលើកទី2ហើយដែលខ្ញុំជួនតំណាងបងម៉ានីតាព្រោះដោយសារតែលើកមុនគាត់ទៅហ្វីលីពីនហើយលើកហ្នឹងគាត់នឹងទៅ USA ដើម្បីចូលប្រកួតនៅក្នុងឆ្នាំ2023នៅក្នុងខែ1ហ្នឹងហើយបងខ្ញុំសង្ឃឹមថាបងម៉ានីតានឹងមើលវីដេអូមួយនេះហើយខ្ញុំក៏សូមឲ្យបងម៉ានីតាប្រឹងប្រែងសម្រាប់ប្រទេសកម្ពុជាមិនមែនដោយខ្លួនឯងមិនមែនសម្រាប់តែខ្លួនគាត់ទេគឺសម្រាប់ប្រទេសកម្ពុជាព្រោះដោយសារតែគាត់កាន់ទង់ជាតិប្រទេសកម្ពុជាទៅលើឆាកអន្តរជាតិអញ្ចឹងពួកខ្ញុំជា fan ពួកខ្ញុំអត់មានអីក្រៅពីថាជូនពរបងដើម្បីឲ្យទទួលបាននៅលទ្ធផលល្អទេបងអរគុណជូនជាទីគោរពនិងជាទីមេត្រីដូចដែលបានជួបជាមួយនឹងចំណាប់អារម្មណ៍របស់កញ្ញាហងម៉ានីតារួចហើយហើយក្នុងនោះផងដែរឃើញថាម៉ានីតាទទួលបានការគ្រប់គ្រងយ៉ាងច្រើនពីសំណាក់ពុកម៉ែបងប្អូនប្រជាពលរដ្ឋរបស់យើងដែលគាត់មកគ្រប់គ្រងនៅក្នុងថ្ងៃនេះមានអ្វីការវិវត្តថ្មីមានអ្វីវិវត្តថ្មីទាក់ទងទៅនឹងការប្រកួតនៅលើឆាកអន្តរជាតិនាងខ្ញុំនឹងអាប់ដេតជូនទៅដល់ប្រិយមិត្តទស្សនិកជននាងខ្ញុំអាណាសូមអរគុណនិងសូមគោរពលា